ម្ពុជាចុះហត្ថលេខាទទួលអនុទានសម្រាប់សាងសង់ស្ពានអរិយស័ក្តិ750លានដុល្លារអាមេរិកសាធារណរដ្ឋកូរ៉េបានចុះហត្ថលេខាផ្តល់អនុទានសម្បទានសម្រាប់សាងសង់ស្ពានមិត្តភាពកម្ពុជាសាធារណរដ្ឋកូរ៉េផ្សារចាស់ជ្រោយចង្វានិងជ្រោយចង្វាអរិយស័ក្តិមានទឹកប្រាក់ចំនួន245លាន99,000ដុល្លារអាមេរិករួមជាមួយគម្រោងផ្សេងទៀតសម្រាប់មូលនិធិនៃកិច្ចសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចឆ្នាំ2022-2026ដែលមានទំហំទឹកប្រាក់រាប់ពាន់លានដុល្លារអាមេរិកក្នុងពិធីចុះហត្ថលេខារវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េនៅវិមានសន្តិភាពនាព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2022នេះក៏មានវត្តមានរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីធ្វើជាសាក្សីនៃពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងអនុទានសម្បទានដែរឯដំប្រាក់សុខុនអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រណិបត្តិការអន្តរជាតិកម្ពុជានិងឯដំប៉ាក់ហឹងឈុងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋកូរ៉េប្រចាំកម្ពុជាទៅលើកិច្ចសម្របសម្រួលក្របខ័ណ្ឌស្ដីពីការផ្ដល់អនុទានសម្បទាននៃមូលនិធិសហប្រណិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចសម្រាប់ឆ្នាំ2022-2026ដែលមានទំហំទឹកប្រាក់ចំនួន1500លានដុល្លារអាមេរិកនាព្រឹកដដែលនេះឯដំអគ្គបណ្ឌិតសភាចារអូនពាន់មនីរតអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកស្រីមីនីជ័យប្រធានមូលនិធិសម្រាប់កិច្ចសហប្រណិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចនៃធនាគារនីហរ៉ុនអាហរ៉ុនកូរ៉េប្រចាំកម្ពុជាក៏នឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងអនុទានសម្បទានសម្រាប់គម្រោងចំនួន2ផងដែរក្នុងនោះគម្រោងទី1សម្រាប់ពង្រឹងសមត្ថភាពប្រព័ន្ធបណ្ដាញអគ្គិសនីនៅខេត្តព្រះសីហនុដែលមានទឹកប្រាក់ចំនួន70លានដុល្លារអាមេរិករីឯគម្រោងទី2សម្រាប់សាងសង់ស្ពានមិត្តភាពកម្ពុជាសាធារណរដ្ឋកូរ៉េផ្សារចាស់ជ្រោយចង្វានិងជ្រោយចង្វាអរិយស័ក្តិដែលមានទឹកប្រាក់ចំនួន245លាន99,000ដុល្លារអាមេរិកគួរបញ្ជាក់ថាស្ពានមិត្តភាពកម្ពុជាសាធារណរដ្ឋកូរ៉េគ្រោងនឹងចាប់ផ្ដើមសាងសង់នៅឆ្នាំ2023ខាងមុខនេះដែលជាស្ពានខ្សែកាបតភ្ជាប់ពីភ្នំពេញទៅអរិយស័ក្តិដោយសាងសង់ចេញពីផ្សាររាត្រីស្ថិតនៅក្បែរផ្សារចាស់ក្នុងខណ្ឌដូនពេញហើយភ្ជាប់ទៅដីជ្រោយចង្វាក្បែរសន្តាគារសុខារួចទើបសង់បន្តឆ្លងទន្លេមេគង្គឆ្ពោះទៅកាន់អរិយស័ក្តិស្រុកល្វាឯមខេត្តកណ្ដាលមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍